ជំរាបសួរក៏ដូចជាសួស្តីទៅដល់បងប្អូនអាទី12ទាំងអស់គ្នាអញ្ចឹងយើងត្រឡប់មកវិញអីថ្ងៃនេះដោយសារតែការពីលើកមុនខ្ញុំបានបង្ហោះនៅវីដេអូមួយដែលតាក់ទងទៅនឹងការត្រៀមខ្លួនរយៈពេល1ខែមិនប្រឡងមកដប់ប៉ុន្តែចំណែកឯវីដេអូនេះខ្ញុំនឹងធ្វើការលើកឡើងអំពីការត្រៀមខ្លួនមុនពេលប្រឡងមកដប់រយៈពេល2សប្តាហ៍ប៉ុណ្ណោះអញ្ចឹងបើសិនជាចង់ដឹងថាតើការត្រៀមខ្លួនមុនប្រឡងមកដប់រយៈពេល2សប្តាហ៍ខុសប្លែកអ្វីខ្លះទៅនឹងវីដេអូមុនមកកុំភ្លេចតាមដានទស្សនាវីដេអូមួយនេះពីដើមរហូតដល់ចប់ផងដែរព្រោះខ្ញុំគិតថាវីដេអូមួយនេះអាចជាជំនួយមួយផ្នែកទៅដល់បងប្អូនអ្នកទី12ក្នុងការត្រៀមខ្លួនមុននឹងការប្រឡងមជ្ឈមសិក្សាទុតិយភូមិចូលម្ដងអញ្ចឹងកុំឲ្យខាត់ពេលយូរតោះយើងទៅនឹងអ្នកនរគ្នាថាចំណុចទាំងអស់នោះមានអ្វីខ្លះមុននឹងចូលទៅដល់ចំណុចរបស់យើងខ្ញុំជឿជាក់ថាមកដល់ពេលនេះហើយបងប្អូនមួយចំនួនប្រកាសជាបានទន្ទឹងសំណួរក៏ដូចជាធ្វើលំហាត់មកជាច្រើនរួចមកហើយព្រមទាំងវិញ្ញាសាចាស់ចាស់ជាដើមខ្ញុំជឿជាក់ថាបងប្អូនបានអនុវត្តច្រើនវិញ្ញាសាមកហើយដែរដូចគ្នាអញ្ចឹងចំពោះវីដេអូមួយនេះខ្ញុំមិនផ្ដោតខ្លាំងទៅលើការមើលសំណួរឬក៏ទំនិញរូបមន្តអីទៀតទេព្រោះខ្ញុំបាននិយាយកាលពីវីដេអូមុនរួចមកហើយអញ្ចឹងវីដេអូនេះយើងនឹងទៅដឹងពីចំណុចថ្មីថ្មីបន្តទៀតថាតើយើងគួរធ្វើអ្វីខ្លះរយៈពេល2សប្ដាហ៍មុននឹងការប្រឡងមកដប់ចូលមកដល់ចំណុចទី1គឺខ្ញុំនៅតែផ្ដោតទៅលើវិញ្ញាសាចាស់ចាស់ដដែលក្នុងន័យនេះខ្ញុំចង់ផ្ដាំទៅបងប្អូនមួយចំនួនដែលគាត់អាចថាមកដល់ពេលនេះហើយគាត់មិនទាន់បានអនុវត្តទៅលើវិញ្ញាសាចាស់ចាស់បានគ្រប់ឬក៏ច្រើននោះទេដូច្នេះខ្ញុំចង់លើកទឹកចិត្តឲ្យបងប្អូនយកពេលដែលនៅសេសសល់នេះអាចថាទៅមើលវិញ្ញាសាទាំងអស់នោះមិនចាំបាច់អនុវត្តក៏បានដែរគ្រាន់តែយើងទៅមើលអំពីគំរូនៃវិញ្ញាសាទៅមើលពីទម្រង់ថាតើវិញ្ញាសាទាំងអស់នោះគេចេញមកទម្រង់បែបណាហើយបើសិនជាអាចយើងអាចណូតទុកនៅរូបមន្តក៏ដូចជាចម្លើយខ្លីៗទៅលើសំណួរដែលគេបានដាក់មកដែរគឺយើងមិនបាច់ទៅធ្វើវិញ្ញាសាដោយស្តង់ដាឬក៏កំណត់ម៉ោងអីនោះទេព្រោះតែពេលនេះគឺយើងមានពេលតិចខ្លាំងមែនតើអញ្ចឹងបើសិនជាយើងនៅតែធ្វើបែបនេះទៀតអាចថាធ្វើយើងកាន់តែចាយពេលកាន់តែច្រើនអញ្ចឹងខ្ញុំចង់ឲ្យគ្នាយើងទៅគ្រាន់តែរំលឹកក៏ដូចជាមើលពីវិញ្ញាសាមកត្រួសយើងមើលតែកន្លែងណាដែលយើងគិតថាខ្លួនឯងអាចធ្វើបានហើយកន្លែងណាដែលយើងអត់ទាន់ច្បាស់ទើបយើងចាំស៊ីជម្រៅទៅលើចំណុចនោះអូខេមកដល់ចំណុចទី2វិញម្ដងគឺខ្ញុំចង់ផ្ដោតទៅលើការវិភាគអញ្ចឹងនៅសល់រយៈពេលកាន់តែខ្លីគ្នាយើងក៏ត្រូវតែប្រើប្រាស់ពេលវេលាឲ្យបានល្អផងដែរដូច្នេះខ្ញុំចង់លើកឡើងអំពីការកំណត់នៅការវិភាគអញ្ចឹងបងប្អូនគួរតែមានការវិភាគខ្លួនឯងថាតើក្នុងមួយថ្ងៃពេញតើយើងគួរតែរៀនមុខវិជ្ជាអ្វីខ្លះហើយក្នុងមុខវិជ្ជានីមួយៗរៀនប្រមាណម៉ោងសម្រាប់ប្រមាណនាទីយើងគួរតែបែងចែកឲ្យបានច្បាស់ដើម្បីជៀសវាងការប្រើប្រាស់ពេលវេលាមិនបានសមស្របអាចថាពេលខ្លះយើងអត់មានការវិភាគច្បាស់លាស់យើងរៀនទៅតាមអារម្មណ៍រៀនទៅតាមការចង់របស់យើងគឺមិនកើតទេព្រោះពេលខ្លះដោយសារតែទូរស័ព្ទឬក៏បច្ចេកវិទ្យាគឺអាចធ្វើឲ្យយើងមិនបានផ្ដោតអារម្មណ៍ទៅលើការសិក្សាទាំងដែលយើងកំពុងតែមានពេលតិចថែមទៀតផងនោះដូច្នេះខ្ញុំលើកទឹកចិត្តឲ្យគ្នាយើងគួរតែកំណត់នៅការវិភាគមួយឲ្យបានច្បាស់លាស់ហើយព្យាយាមអនុវត្តទៅតាមការវិភាគនោះឲ្យបានជាប់លាប់ផងដែរអូខេមកដល់ចំណុចទី3ក៏ជាចំណុចមួយដែរសំខាន់ផងដែរគឺខ្ញុំចង់ឲ្យគ្នាយើងបានស្វ័យសិក្សាដោយខ្លួនឯងឬក៏អាចយើងអាចសិក្សាជាក្រុមបានអញ្ចឹងជួចំណុចនេះគឺខ្ញុំបែងចែកទៅជា2គឺការស្វ័យសិក្សាដោយខ្លួនឯងនិងការរៀនជាក្រុមពេលណាទៅទើបយើងស្វ័យសិក្សាដោយខ្លួនឯងដូច្នេះបើសិនជាបងប្អូនមួយចំនួនដែលគាត់អាចថាសមត្ថភាពគាត់នៅអាចថានៅស្ទាក់ស្ទើរក៏អត់ទាន់ទុកចិត្តទៅលើសមត្ថភាពរបស់ខ្លួនឯងទេខ្ញុំលើកទឹកចិត្តឲ្យគ្នាយើងស្វ័យសិក្សាឲ្យបានច្រើនទៅរកមើលកន្លែងណាដែលយើងខ្វះខាតហើយព្យាយាមសិក្សាបំពេញបំផែនទៅលើចន្លោះទាំងអស់នោះមិនថាទាំងការទន្ទេញរូបមន្តការធ្វើលំហាត់ការឆ្លើយសំណួរឬក៏ការធ្វើតែងសក្តីជាដើមចំណុចណាមួយដែលបងប្អូនគិតថាបងប្អូនខ្សោយចាប់ផ្ដើមពង្រឹងវាឲ្យមែនតើហើយព្យាយាមស្វ័យសិក្សាដោយខ្លួនឯង
បើសិនជាបងអូនសោកចំណុចនោះខ្លាំងមែនតើបងអាចស្វែងរកជំនួយបានតាមរយៈមិត្តភ័ក្តិឬក៏លោកគ្រូអ្នកគ្រូអីជាដើមហើយចំពោះការស្វែងសិក្សាជាក្រុមវិញគឺខ្ញុំចង់ផ្ដោតសំខាន់ទៅលើបងបងដែលគាត់ជឿជាក់ទៅលើសមត្ថភាពរបស់គាត់រួចហើយឬក៏គាត់គិតថារូបគាត់មានសមត្ថភាពសមរម្យរួចហើយអញ្ចឹងខ្ញុំចង់ឲ្យលើកទឹកចិត្តឲ្យគាត់ទៅរកស្វែងរកមិត្តភ័ក្តិរបស់គាត់ដទៃទៀតដែលអាចថាមានសមត្ថភាពហាក់ប្រហែលគ្នាហើយយើងធ្វើការសួរសំណួរឬក៏ឆ្លើយសំណួរគ្នាទៅវិញទៅមកធ្វើបែបនេះគឺអាចជួយឲ្យយើងកាន់តែយល់ច្បាស់អំពីមេរៀនក៏ដូចជាលំហាត់អីជាដើមព្រោះពេលណាដែលយើងបានសួរគ្នាទៅវិញទៅមកអញ្ចឹងអាចថាពេលខ្លះចំណុចនឹងគឺយើងមើលរំលងស្រាប់តែមិត្តភក្តិយើងសួរមកយើងក៏ដឹងថាអូចំណុចនេះខ្ញុំអត់សូវច្បាស់ហ្នឹងអញ្ចឹងខ្ញុំត្រូវយកវាទៅសិក្សាបន្ថែមអីអញ្ចឹងខ្ញុំគិតថាការស្វែងសិក្សាក៏ជារឿងល្អផងដែរប៉ុន្តែទាមទារឲ្យយើងមានសមត្ថភាពយើងគ្រប់គ្រាន់ដែរព្រោះបើសិនជាយើងខ្សោយពេកពេលខ្លះយើងទៅសិក្សាជាមួយមិត្តភក្តិយើងអាចថាយើងចាយពេលរៀងច្រើនព្រោះយើងពិបាកក្នុងការឆ្លើយតបគ្នាអីជាដើមអញ្ចឹងបើសិនជាយើងមានសមត្ថភាពអាចថាប្រហែលគ្នាហើយខ្ញុំគិតថាយើងគួរតែចាប់ដៃគ្នាដើម្បីស្ទង់សមត្ថភាពឬក៏ធ្វើតេស្តសមត្ថភាពយើងទៅពីរនាក់ទៅពិតជាល្អមែនតើអញ្ចឹងមកដល់ចំណុចទី4វិញម្ដងអញ្ចឹងចំណុចទី4នៅសល់រយៈពេល2សប្ដាហ៍ទៀតខ្ញុំផ្ដោតសំខាន់ទៅលើការរៀបចំសម្ភារៈអញ្ចឹងចំពោះសម្ភារៈនេះផងដែរគឺមានដូចជាប៊ិចខ្មៅដៃបន្ទាត់អីជាដើមសម្ភារៈដែលយើងត្រូវការចាំបាច់ក្នុងការប្រឡងឬក៏សម្លៀកបំពាក់ការក្នុងការចូលប្រឡងអីជាដើមឬក៏យើងអាចមានជាថ្នាំសង្គួរដូចជាថ្នាំឈឺក្បាលថ្នាំក្តៅខ្លួនអីជាដើមនៅក្នុងកម្បោពេជ្ររបស់យើងព្រោះយើងអាចដឹងមុនទេថាយើងនឹងជួបនៅរឿងអ្វីខ្លះនៅពេលទៅប្រឡងនោះចឹងយើងគួរតែត្រៀមខ្លួនឲ្យបានរួចរាល់ជាពិសេសគឺសម្ភារៈក្នុងការប្រឡងសំខាន់តែម្ដងព្រោះយើងបានត្រៀមពីឥឡូវទៅខ្ញុំគិតថាវាជួយបងប្អូនបានច្រើនជាវិងការផ្លិចផ្លាំងនៅពេលដែលថ្ងៃកណ្ដាលយើងកាន់តែភ័យធ្វើឲ្យពេលខ្លះយើងភ្លេចនៅសម្ភារៈដែលសំខាន់សម្រាប់ការប្រឡងរបស់យើងក៏អាចជាចំណុចមួយដែលពិបាកផងដែរព្រោះនៅក្នុងការប្រឡងជាក់ស្ដែងគឺយើងមិនអាចជ័យសម្ភារៈប្រើប្រាស់ពីមិត្តរួមថ្នាក់របស់យើងបានទេគឺអនុរៈគាត់មិនអនុញ្ញាតឲ្យយើងធ្វើបែបនេះបានទេអញ្ចឹងមកដល់ចំណុចទី5គឺខ្ញុំចង់សម្ដៅទៅលើសុខភាពវិញម្ដងសុខភាពគឺពិតជាសំខាន់មែនទែនសម្រាប់បងប្អូនថ្នាក់ទី12ជាពិសេសគឺរយៈពេល2សប្ដាហ៍ចុងក្រោយនេះត្រូវធ្វើយ៉ាងណាញ៉ាំអាហារដែលត្រឹមត្រូវមិនប៉ះពាល់ដល់សុខភាពធ្វើដំណើរដោយប្រុងប្រយ័ត្នជាពិសេសនៅក្នុងខែភ្លៀងនេះផងដែរឃើញឃើញថាមានភ្លៀងធ្លាក់ជាញឹកញាប់អញ្ចឹងពួកយើងទាំងអស់គ្នាអាចប្រឈមនឹងជំងឺផ្ដាសាយខ្ពស់អញ្ចឹងខ្ញុំសង្ឃឹមថាគ្នាយើងបានថែរក្សាសុខភាពរបស់ខ្លួនចេញទៅក្រៅយើងអាចថាថែរក្សាសុខភាពតាមរយៈការពាក់ភ្លៀងអីជាដើមឬក៏យើងព្យាយាមកុំសូវចេញទៅក្រៅដើម្បីការពារនៅជំងឺផ្ដាសាយអីជាដើមអញ្ចឹងសុខភាពគឺនៅតែសំខាន់ហើយមួយវិញទៀតក៏គ្នាយើងត្រូវតែគេងឲ្យបានគ្រប់គ្រាន់ផងដែរព្រោះថានៅសល់ពេលកាន់តែតិចមិនមែនគ្នាយើងត្រូវតែបុករៀនឲ្យកាន់តែច្រើនទេទន្ទឹមនឹងការរៀនច្រើនម៉ោងនេះផងដែរគ្នាយើងក៏ត្រូវតែសម្រាកឲ្យបានគ្រប់គ្រាន់ផងដែរដើម្បីឲ្យខួរក្បាលរបស់យើងដំណើរការបានល្អនិងធ្វើឲ្យការចងចាំក៏ដូចជាការគិតរបស់យើង reflect បានលឿនផងដែរអញ្ចឹងនេះគឺជាចំណុចមួយចំនួនដែលខ្ញុំចង់ចែករំលែកទៅកាន់បងប្អូនថ្នាក់ទី12ដើម្បីត្រៀមខ្លួនសម្រាប់រយៈពេល2សប្តាហ៍មុនប្រឡងមនុស្សដូច្នេះវីដេអូរបស់យើងក៏មានតែប៉ុណ្្នឹងចំពោះថ្ងៃនេះហើយសង្ឃឹមថាគ្នាយើងនឹងអាចប្រឡងជាប់នៅការប្រឡងបាក់ឌុបនេះពេលខាងមុខនេះហើយទទួលបានលទ្ធផលល្អផងដែរហើយចំពោះវីដេអូបន្ទាប់ខ្ញុំនឹងធ្វើការចែករំលែកអំពីរឿងមួយចំនួនដែលគ្នាយើងគួរតែដឹងនៅក្នុងការប្រឡងក៏ដូចជាកន្លឹះក្នុងការយកពិន្ទុទោះបីជាយើងមិនអាចដោះស្រាយនៅលំហាត់នោះផងដែរដូច្នេះខ្ញុំសង្ឃឹមថាគ្នាយើងនឹងតាមដាននៅវីដេអូបន្ទាប់ទៀតហើយបើសិនជាគ្នាយើងចង់ទស្សនានៅវីដេអូបន្ទាប់សង្ឃឹមថាគ្នាយើងបានជួយ like ក៏ដូច share នៅវីដេអូមួយនេះដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តក្នុងការធ្វើវីដេអូបន្តទៀតផងដែរបាទសូមអរគុណ។